ngày nào bong cho អូនរងចាំអូននៅរងចាំចាំជានិច្ចបងមិនវិលមកវិញតើរឿងអ្វីមិនវិលមកវិញចង់ដឹងបងនៅទីណាចង់ដឹងបងនៅទីណាដើមបីទៅដើមបីទៅជួបនឹងចាំជានិច្ចបងមិនវិលមកវិញ